អរុនសួស្តីបងប្អូនទាំងអស់គ្នាជាទីស្រឡាញ់រាប់អានចឹងនៅក្នុងពេលព្រឹកនេះនៅក្នុងកម្មវិធីវិទ្យាសាស្ត្រកិច្ចជាបាទវាសនាសូមរៀបចំជូននៅប្រធានបទខ្លីមួយដែលមានចំណងជើងថាកុំអន្តះសាបាទអញ្ចឹងប្រធានបទនេះពិតជាមានសារៈសំខាន់សម្រាប់បងប្អូនទាំងអស់គ្នាពីព្រោះថាបងប្អូនទាំងអស់គ្នាគឺតែងតែសំដែងនូវអារម្មណ៍ក៏ដូចជាសំដែងនៅអរិយបទបែបអន្តះសាទៅលើកិច្ចការអ្វីមួយទៅលើការសម្រេចចិត្តនៃការធ្វើអ្វីមួយនៅពេលព្រឹកនេះខ្ញុំបាទនាំយកនៅប្រធានបទនេះគឺចង់ឲ្យបងប្អូនសិក្សានៅស្វែងយល់ឲ្យកាន់តែច្បាស់ថាតើហេតុអ្វីយើងមិនគួរអន្តះសាឬក៏បង្កប់បីអន្តះសានៅក្នុងការធ្វើអ្វីមួយនៅក្នុងការសម្រេចចិត្តធ្វើអ្វីមួយបាទអញ្ចឹងតតិភាពនៅក្នុងការរស់នៅរបស់យើងជាពិសេសគឺការប្រកបអាជីវកម្មរបស់យើងការរស់នៅរបស់យើងគឺតែងតែជួបនៅបញ្ហាផ្សេងផ្សេងទាំងបញ្ហាតូចបញ្ហាធំក៏ដូចជាជួបនៅរឿងដែលត្រូវឲ្យយើងសម្រេចចិត្តដែលត្រូវឲ្យយើងឆ្លើយតបឬក៏នៅរឿងទាំងឡាយដែលត្រូវឲ្យយើងធ្វើការប្រតិកម្មឬក៏ប្រតិកម្មតបតទៅវិញដូច្នេះបើសិនជាយើងជួបនៅបញ្ហាណាមួយដែលយើងគិតថាជាបញ្ហាធំហើយជាបញ្ហាដែលស្មុគស្មាញដំណាក់នោះយើងរត់តែត្រូវតែធ្វើចិត្តឲ្យនឹងថឹងបាទធ្វើចិត្តឲ្យនឹងថឹងធ្វើចិត្តឲ្យមានការអត់ទ្រាំចំពោះទស្សនវិជ្ជានៃបញ្ហាទាំងអស់នោះបើមិនដូច្នោះទេយើងនឹងធ្វើការសម្រេចចិត្តខុសហើយយើងនឹងអាចធ្វើឲ្យខាត់បងបើសិនយើងជាអ្នករកស៊ីយើងនឹងធ្វើឲ្យមានការខាត់បងហើយបើសិនជាយើងជាអ្នកធ្វើកិច្ចការផ្សេងទៀតគឺក៏អាចធ្វើឲ្យយើងមានការខាត់បងឬក៏អន្តរាយនៅអ្វីមួយបាទនៅក្នុងប្រធានបទនេះផងដែរខ្ញុំសូមលើកយកទិដ្ឋភាពសំខាន់ៗមួយចំនួនដូចជាឧទាហរណ៍ថាយើងប្រញាប់ធ្វើដំណើរទៅកាន់គោលដៅណាមួយនឹងយើងប្រញាប់ធ្វើដំណើរទៅកាន់គោលដៅណាមួយគោលដៅហ្នឹងគឺយើងច្បាស់ជាចង់ទៅដល់ឆាប់ហើយក៏ប៉ុន្តែសុទ្ធតែយើងគូតែអន្តះសាបើកបរដោយប្រញាប់ប្រញាល់បើកបរដោយល្បឿនហួសកំណត់ដោយមិនគោរពច្បាប់ចរាចរណ៍ដោយមិនគោរពភ្លើងសញ្ញាចរាចរណ៍ឬក៏យើងបើកបរដោយមិនមានការយោគយល់អ្នកដទៃដែរឬទេជាការពិតទៅបើសិនជាយើងបំពេញទៅតាមចំណងនៃការប្រញាប់របស់យើងនៃការចង់ដល់ទិសដៅឆាប់ឆាប់ភ្លាមភ្លាមរបស់យើងនោះច្បាស់ណាស់ថាយើងនឹងធ្វើឲ្យមានការប៉ះពាល់ទៅដល់សុខភាពឬសុខភាពនិងសន្តិសុខភាពដល់អ្នកដទៃពីព្រោះថានៅលើដងផ្លូវនៅពេលដែលយើងបើកបរលឿនហួសល្បឿនកំណត់ឬក៏ជើងអត់ឈប់នៅកន្លែងភ្លើងព្រឹង stop ទេណាអញ្ចឹងយើងបើកបរលឿនលឿនប្រញាប់ប្រញាល់មានន័យថាវាអាចទៅប៉ះពាល់ដល់អ្នកដទៃវាអាចបង្កជាការគ្រោះថ្នាក់បានក្នុងនេះគឺការអន្តះសាការបញ្ញាប់របស់យើងដែលវាធ្វើឲ្យខាត់បងនឹងពេលវេលាផងវាធ្វើឲ្យខាត់បងនៅសុខភាពនៅអាយុជីវិតក៏ដូចជាទ្រព្យសម្បត្តិរបស់យើងផងបាទចំណែកឯទស្សនវិជ្ជាមួយទៀតឧទាហរណ៍ថាបងប្អូនជាសាស្ត្រានុសិស្សណាដែលឧទាហរណ៍ថាយើងជាសាស្ត្រានុសិស្សផ្នែកមុខវិជ្ជាគណិតវិទ្យាមួយចាស់បងប្អូនឆ្លងកណ្ដាលវិជ្ជាប៉ុន្តែនៅពេលដែលបងប្អូន
កំពុងទៅសិក្សានៅក្នុងថ្នាក់ហ្នឹងគឺយើងអត់ចេះទេយើងអត់ចេះដូចមិត្តរួមថ្នាក់ទេគេចេះជាងក៏ប៉ុន្តែដោយសារតែចិត្តរបស់យើងគិតថាយើងចង់ចេះហើយប្រហែលនឹងមិត្តរួមថ្នាក់ឬក៏ចង់ឲ្យខ្លាំងជាងគេហើយយើងអង្កេះសាខ្លាំងណាស់យើងអង្កេះសាខ្លាំងអញ្ចឹងយើងសុខចិត្តមើលមេរៀនធ្វើលំហាត់ដោយអត់ដេកអត់នៅ២៣យប់ហ្នឹងហើយយើងសុខចិត្តធ្វើអញ្ចឹងដោយសារតែយើងអង្កេះសាខ្លាំងពេកណាការដែលធ្វើបែបនេះគឺវាគ្មានអីក្រៅពីបយូរសរោមតែប៉ុណ្្នឹងទេដោយសារតែយើងគិតថាយើងចង់ចេះខ្លាំងពេកយើងខ្លាចចាញ់គេយើងចង់ឈ្នះគេយើងចង់ឈ្នះគេហើយយើងអញ្ចឹងទៅយើងក៏ធ្វើរឿងអ្វីមួយដែលប្រកបដោយអន្តេសាអន្តេសាដែលនឹងធ្វើរឿងដែលអន្តេសាតាមអារម្មណ៍តាមចិត្តរបស់ខ្លួនឯងអញ្ចឹងយើងនឹងបាត់ធ្វើឲ្យប៉ះពាល់ដល់សុខភាពហ្នឹងហើយការសិក្សារៀនសូត្រការសម្រាកការថែទាំសុខភាពឬក៏ការហាត់ប្រាណវាដើរទៅទន្ទឹមគ្នាហ្នឹងហើយដើរទៅទន្ទឹមគ្នាគឺវាតម្រូវឲ្យយើងហ្នឹងត្រូវតែធ្វើការហាត់ប្រាណធ្វើការសម្រាកដែរមិនមែនថាយើងជាអ្នករៀនសូត្រយើងជាសិស្សានុសិស្សយើងគិតតែពីរៀនយើងគិតតែពីធ្វើលំហាត់យើងអត់ទៅលៃលកពេលវេលាដើម្បីធ្វើការហាត់ប្រាណដើម្បីសម្រាកដើម្បីជជែកឬក៏ដើម្បីចេញទៅក្រៅ go out ដើម្បីស្រូបនៅបរិយាកាសធម្មជាតិឬក៏ fresh air ខ្យល់អាកាសបរិសុទ្ធនោះទេហើយជាការបន្តបើសិនជាបងប្អូនសិស្សានុសិស្សពិតជាចង់ឲ្យខ្លួនឯងពូកែរៀនមិនចាញ់គេមានបន្ទុកខ្ពស់មានការចេះដឹងជ្រៅជ្រះក៏ពិតមែននោះគឺបងប្អូនត្រូវតែផ្ដោតជាសំខាន់ទៅលើការរៀនឲ្យបានគ្រប់ជ្រុងជ្រោយនៅក្នុងមកកាលវិភាគនៅក្នុងថ្នាក់ហើយបើមានលំហាត់មាន homework យើងយកមកផ្ទះវិញហ្នឹងយើងយកមកហាត់ធ្វើយើងយកមកសាក់របស់ធ្វើបានហើយពេលទៅថ្នាក់វិញហ្នឹងគឺថាយើងឆ្លៀតសູ້ជជែកជាមួយមិត្តរួមថ្នាក់នៅលំហាត់តែយើងបញ្ចុលឬក៏យើងឆ្លៀតសູ້លោកគ្រូអ្នកគ្រូដែលយើងរៀនជាមួយគាត់នៅមុនម៉ោងចូលរៀនឬក៏ថាឆ្លៀតសູ້គាត់នៅក្នុងពេលដែលគាត់បញ្ចុលឬក៏ជាពិសេសគឺពេលដែលចេញលេងអីចឹងទៅយើងឆ្លៀតសន្សំការចេះដឹងក៏ដូចជាការដោះស្រាយលំហាត់ដូចជាគណិតវិទ្យាអីហ្នឹងគឺយើងសន្សំពីមួយថ្ងៃទៅមួយថ្ងៃពីលំហាត់3លំហាត់2លំហាត់3លំហាត់វានឹងធ្វើឲ្យយើងក្លាយទៅជាសិស្សពូកែមានវ័យផ្នែកគណិតវិទ្យាពលគឺបើយើងអន្តេសាយើងបង្ខំយើងរៀនបែបបង្ខំយើងធ្វើលំហាត់បែបបង្ខំយើងចង់ឲ្យចេះភ្លាមចង់ឲ្យខ្លាំងភ្លាមនោះគឺជាការមិនត្រឹមត្រូវទេហើយវារឹតតែធ្វើឲ្យខាត់បងហ្នឹងហើយវាធ្វើឲ្យការសិក្សារបស់យើងងាយនឹងបាក់ទឹកចិត្តងាយនឹងថមថយប៉ះពាល់ដល់សុខភាពទៀតដោយសារតែយើងរៀនសម្រុកយើងរៀនបែបបង្ខំណាគេហៅថា force learning រៀនបែបបង្ខំដោយមិនរៀនតាមស្រួលតាមដំណាក់កាលធម្មតាបាទចំណែកឯទស្សនវិជ្ជាមួយទៀតគឺពាក់ព័ន្ធនឹងបងប្អូនដែលធ្វើការរកស៊ីប្រកបអាជីវកម្មក៏ដូចគ្នាដែរកាលណាដែលយើងនឹងទេសាចង់ចំណេញលឿនពេកចង់មានលឿនពេកឬក៏ចង់រីកចម្រើនចង់ជោគជ័យលឿនពេករឿងខ្លះយើងចង់ជោគជ័យមិនកុសទេយើងចង់មានមិនកុសទេយើងចង់មានជីវភាពទូទាក៏មិនកុសដែរព្រោះជាចំណងក៏ប៉ុន្តែបើសិនជាយើងថែមពាក្យមួយម៉ាត់ទៀតថាយើងចង់លឿនពេកអន្តេសាខ្លាំងពេកអានឹងជាការដែលធ្វើឲ្យយើងសម្រេចចិត្ត
ដោយប្រតិបត្តិការធ្វើឲ្យយើងសម្រេចចិត្តឬធ្វើឲ្យយើងធ្វើអ្វីមួយនោះគឺដោយគេហៅថាខុសពីលក្ខណៈធម្មតាខុសពីលក្ខណៈធម្មតាហ្នឹងហើយមានរឿងជាច្រើនណាស់ឧទាហរណ៍ថាបងប្អូនខ្លះគឺគាត់បើកអាជីវកម្មរកស៊ីគឺដោយសារតែគាត់ចង់មានចង់ចំណេញគាត់ឃើញគេឃើញឯងគេមានហាង2-3គេមានប្រាក់ចំណូលហូរចូលជារៀងរាល់ថ្ងៃហើយដល់ពេលគាត់ជាអ្នកបើករកស៊ីតាមក្រោយនោះគឺថាគាត់ចង់មានចង់ចំណេញឆាប់ឆាប់អញ្ចឹងគាត់ក៏ខំណាខំដោយខុសពីប្រក្តីអន្តះសាពេកដោយខុសពីប្រក្តីតែខុសពីប្រក្តីអញ្ចឹងបើសិនជាយើងមិនទាន់មានបទពិសោធន៍យើងមិនទាន់ស្គាល់ហើយយើងមិនទាន់មានម៉ូយច្រើនណាហើយយើងអត់ទាន់ស្គាល់តាក់តិចតាក់តិចលពីប្រូស៊ីលពីដួដោនៅមុខរបរមួយតែយើងចង់ធ្វើនោះមានន័យថាបទពិសោធន៍យើងនៅតិចយើងរៀនសូត្រពីវាបន្តិចអញ្ចឹងហើយយើងទៅអន្តះសាជួលហាងធំធំណាមួយខែអស់រាប់ពាន់ដុល្លារជួលបុគ្គលិកទិញវិបាយវ៉ាន់សម្ភារៈច្រើនក៏គោកអស់លុយរាប់ពាន់រាប់ម៉ឺនដុល្លារទាំងថាយើងជាអ្នកជាម្ចាស់អាជីវកម្មជា business owner ដែលជាអ្នកម្ចាស់ក្រុមហ៊ុនហ្នឹងគឺម្ចាស់អាជីវកម្មម្ចាស់ហាងហ្នឹងឬក៏ថាម្ចាស់ក្រុមហ៊ុនហ្នឹងមិនទាន់ទាំងរៀនសូត្រពីវាបានច្រើនផងទើបតែចាប់បានធ្វើឲ្យអន្តះសាចង់ចំណេញចង់ពង្រីកខ្លួនចង់បើកសាខាភ្លាមភ្លាមតែម្ដងការធ្វើបែបនេះភាគច្រើនគឺនាំឲ្យខាត់បងហើយភាគច្រើននាំឲ្យបរាជ័យហើយមានអ្នកខ្លះទៀតការដែលធ្វើបែបនេះភាគច្រើនគឺនាំឲ្យគាត់បាក់ទឹកចិត្តងាយនឹងបាក់ទឹកចិត្តហើយគាត់ប្រហែលជាអាចនឹងមិនអាចចាប់បានធ្វើអាជីវកម្មបន្តទៀតបានជាពិសេសគឺភាគច្រើនសំដៅទៅដល់អ្នកដែលមិនមានដើមទុនខ្លួនឯងគ្រប់គ្រាន់ហើយគាត់ខ្ចីស្ទើរតែ 70-80% ខ្ចីពីធនាគារឬក៏ខ្ចីពីស្ថាប័នឯកជនមីក្រូហិរញ្ញវត្ថុជាដើមដើម្បីយកដើមទុននោះចូលមករកស៊ីមួយវិធីបើសម្រាប់បងប្អូនដែលគាត់មានដើមទុនតខ្លួនឬក៏គ្រូសាគាត់ជាអ្នកឧបត្ថម្ភអាហ្នឹងវាមិនសូវជាបញ្ហាទេបើទោះបីជាគាត់ទេសាចង់ធ្វើអីមួយហ៊ូសមៀតគាត់បានកំណត់យ៉ាងណាក៏ដោយក៏គាត់នៅអាចរាប់រងនៅអាចទប់ទល់ស្ថានភាពបានក៏ប៉ុន្តែសម្រាប់យើងអ្នកខ្ចីលុយពីធនាគារខ្ចីលុយពីអ្នកគេផ្សេងមកគឺយើងធ្វើបែបនេះគឺងាយនឹងប្រឈមនៅបញ្ហាខាត់បង់ងាយនឹងធ្វើឲ្យខ្លួនឯងបាក់ទឹកចិត្តអស់ជំនឿលែងមានកម្លាំងចិត្តនឹងក្នុងការធ្វើរឿងនេះមួយទៀតបាទដូច្នេះការអន្តះសាគឺជារឿងមួយមិនល្អទេបាទមិនល្អទេមានអ្នកខ្លះទៀតគឺដោយសារតែអន្តះសាចង់មានលឿនពេកចង់មានស្រួលស្រួលបាទដោយសារតែអន្តះសាអន្តះសាវាសឹងថាជាបងប្អូនបង្កើតភាពលុបលុនទៅហើយអញ្ចឹងបើយើងអន្តះសាចង់មានលឿនពេកចង់បានប្រាក់ចំណេញលឿនពេកឥឡូវនេះគឺសម្បូរមានអ្នកបុគ្គលក្រុមខ្លះគាត់ក៏ជាអ្នករកស៊ីដែលគេហៅថាជារកស៊ីបែបទុច្ចរិតជារកស៊ីបែបទុច្ចរិតជារកស៊ីដូចជាយើងនិយាយថាធ្វើនំអត់ម្សៅឬក៏ជាការរកស៊ីបែបបោកប្រាស់ណាហើយបោកប្រាស់ឥឡូវនេះគឺបោកប្រាស់ធម្មតាប្រហែលជាគេដឹងប៉ុន្តែអាការបោកប្រាស់តែបែបបច្ចេកវិទ្យាបោកប្រាស់បែបជាប្រព័ន្ធណាឧទាហរណ៍ដូចបោកប្រាស់តាមប្រព័ន្ធអនឡាញបោកប្រាស់តាមសត្វមាន website សត្វតែ
សិតតែទីផ្សារភាគហ៊ុនសិតតែស្អីចឹងណាហ្នឹងហើយសិតតែមានស៊ីស្តឹមនៅតាមអ៊ីនធឺណិតអីអីដាក់លុយបានលុយអីចឹងទៅហ្នឹងហើយហើយមានក្រុមខ្លះទៀតហ្នឹងរហូតទៅដល់ថ្នាក់លក់ដីសន្សំបន្ទុកបានភាគរយទៅទៀតហេហេបើទៅអញ្ចឹងវាហុកពេកទៅណាបាទវាហុកពេកហ្នឹងហើយដីក៏អ្នកគេរកស៊ីដីក៏កកអីដែលគេសុចរិតត្រឹមត្រូវដែលគេលក់ដីគេចង់ចំណេញលុយកាក់អ្នករកស៊ីគឺចង់ចំណេញក៏ប៉ុន្តែគេមិនជ្រលផ្លែតាទៅលក់ដីសន្សំបន្ទុកបានភាគរយទិញដីឲ្យបានការប្រាក់ចំណេញទៀតវាគេហៅថាពេលហ៊ុហេតវាជារឿងមួយដែលវាខុសឆ្គងវាខុសប្រក្តីខ្លាំងពេកក៏ប៉ុន្តែនៅតែមានបងប្អូនយើងដែលគាត់នៅតែចូលសងនៅតែចាញ់បោកនៅការរស់ស៊ីរបៀបឆោបោកបោកប្រាស់មួយនេះរបៀបនេះដល់ស្អីគឺដល់សារតែខ្លួនយើងដែរដល់សារតែខ្លួនយើងអន្តះសាចង់មានចង់បានចង់ចំណេញលឹះលុបដោយខ្លួនឯងខ្លាំងពេកបាទមានការលុបលន់ខ្លាំងពេកចឹងទៅរឿងគេមកបោកយើងវាជារឿងមួយហើយក៏ប៉ុន្តែរឿងដែលយើងមានចិត្តអន្តះសាយើងលុបលន់យើងចង់បានខ្លាំងនោះក៏ជាកំហុសរបស់យើងផងដែរបាទជាកំហុសរបស់យើងផងដែរជាសរុបមកវិញគឺខ្ញុំបាទចង់បញ្ជាក់ថាចំពោះការប្រតិកម្មតបឬក៏ការដោះស្រាយឬក៏ការសម្រេចចិត្តនៅក្នុងការធ្វើអ្វីមួយបងប្អូនមិនត្រូវអន្តះសាទេបាទកុំអន្តះសាអីកុំចង់បានឆាប់ឆាប់អីកុំចង់ឲ្យផលទៅកើតឡើងភ្លាមភ្លាមក្តីឆាប់ឆាប់ក្តីគឺមិនអាចទេរុក្ខជាតិនឹងដើមឈើទាំងឡាយដែលយើងចាក់ថ្នាំផ្សេងផ្សេងយើងចាក់ជីវជាតិសរីរាង្គដើម្បីបំពន់វាឲ្យឆាប់ផ្លែឆាប់ផ្កាក៏ប៉ុន្តែជីវិតរបស់វាក៏ឆាប់ស្លាប់ទៅវិញដែរយ៉ាងណាមិញការសម្រេចចិត្តនិងការចង់បានរបស់បងប្អូនទៅតាមចំណងដែលហ៊ូហេតទៅតាមភាពលុបលន់ទៅតាមអារម្មណ៍ផ្ទះសាចង់បានលឿនពេកវានឹងធ្វើឲ្យបរាជ័យវានឹងធ្វើឲ្យខកបំណងវានឹងធ្វើឲ្យខាត់បោកឬក៏វានឹងធ្វើឲ្យពីនេះអន្តរាយទៅវិញទេដូច្នេះបងប្អូនចូលចងចាំថាបើបងប្អូនប្រាថ្នាចង់បានអ្វីចង់សម្រេចអ្វីចង់ធ្វើអ្វីឲ្យចេញជាផលជាប្រការសម្រាប់ជីវិតរបស់យើងសម្រាប់ដំណើរនៃការរស់នៅឬក៏ការរកស៊ីឬការប្រកបមុខរបររបស់យើងគឺបងប្អូនព្យាយាមទៅណាព្យាយាមទៅហើយឬខ្លះត្រូវស៊ូទ្រាំក៏ស៊ូទ្រាំទៅហើយឬខ្លះត្រូវប្រឈមត្រូវអត់ធ្មត់ក៏អត់ធ្មត់ដែរដើម្បីសម្រេចនៅភាពជោគជ័យពិតប្រាកដណាភាពជោគជ័យពិតប្រាកដមិនមែនភាពជោគជ័យតាមរបៀបគេហៅថាលូតឆាត់ឬភាពជោគជ័យឬការសម្រេចនៅលទ្ធផលតាមរបៀបគេហៅថាធ្វើនំអត់បសៅឬក៏តាមរបៀបគេហៅថាធ្វើភ្លាមចង់ឲ្យខ្លាយទៅជាសេដ្ឋីភ្លាមធ្វើភ្លាមចង់ឲ្យខ្លាយទៅជាអ្នកគេហៅថាអ្នកមានភ្លាមនោះទេកុំចង់អញ្ចឹងបើយើងចង់អញ្ចឹងមានន័យថាយើងងាយនឹងរងគ្រោះយើងងាយនឹងចាញ់បោកគេយើងងាយនឹងធ្វើឲ្យទ្រព្យសម្បត្តិរបស់គ្រួសារយើងវិនាសអន្តរាយបាទអញ្ចឹងនាពេលព្រឹកនេះខ្ញុំបាទវាសនាដែលជារៀបអ្នករៀបចំកម្មវិធីវិទ្យាសេដ្ឋកិច្ចសូមនៅបញ្ចប់នៅប្រធានបទតែប៉ុណ្ណេះគឺកុំអន្តះសារិតតែអន្តះសារិតតែខាត់បោករិតតែអន្តរាយធ្វើកិច្ចការសន្សំសន្សំធ្វើកិច្ចការដោយដំណើរធម្មតានិងសម្រាប់លទ្ធផលទៅតាមប្រវ័យដែលយើងបានប្រាថ្នានេះកម្មវិធីវិទ្យាសេដ្ឋកិច្ចខ្ញុំបាទសូមគោរពថ្លែងអរគុណដល់ជាជើចំពោះបងប្អូនដែលតែងតាំងតាមដាននៅ
វីដេអូរបស់ខ្ញុំតាំងពីមុនមកដល់ក្នុងវីដេអូនេះហើយសង្ឃឹមថាបងប្អូននៅតែបន្តគាំទ្រតាមតាមវីដេអូរបស់ខ្ញុំជាបន្តទៀតហើយសូមគោរពជូនពរដល់បងប្អូននិងអ្នកឧបត្ថម្ភកម្មវិធីគឺក្រុមហ៊ុន Thailand ក្រុមហ៊ុនអាចារ្យទ្របជំរាបនិងសេវាកម្មរបស់ដល់វិត្រាតតែតែចូលរួមឧបត្ថម្ភជាមួយនឹងកម្មវិធីវិទ្យាសេដ្ឋកិច្ចនេះសូមគោរពជូនពរបងប្អូនទាំងជាទីស្រឡាញ់រាប់អានទាំងអស់ឲ្យជួបតែពុទ្ធពរ៤ប្រការគឺអាយុបណ្ឌិតសុខៈពលៈនិងប្រកបកិច្ចការរកស៊ីផ្សេងផ្សេងសូមសម្បានសម្បាច់ទៅតាមបំណងបងប្អូនបងប្រការរបស់បងប្អូនទាំងគ្នានៅពេលប្រនេះច្បាប់វាសនាពីកម្មវិធីវិទ្យាសេដ្ឋកិច្ចសូមអរគុណសូមជម្រាបលា